ពីវិស័យកសិកម្មត្រូវបានចាត់ទុកជាវិស័យមួយមានអត្ថភាពនៅក្នុងចំណោមវិស័យសំខាន់សំខាន់ដូចនេះទៀតសម្រាប់ជំរុញកំណើនសេដ្ឋកិច្ចកម្ពុជាខណៈដែលវិស័យមួយនេះកាន់តែបង្ហាញអំពីសក្តានុពលកើតឡើងជាលំដាប់នៅរយៈពេល5ឆ្នាំចុងក្រោយមកនេះតន្ទឹមនឹងសក្តានុពលរីចម្រើនយើងឃើញថាវិស័យកសិកម្មក៏បានជួយប្រទេសនៅបញ្ហាប្រជុំជាច្រើនផងដែរដូចជាការប្រែប្រួលអាកាសធាតុ ការប្រគពប្រជែងទីផ្សារនិងថ្លៃដើមផលិតកម្មកានឡើងជាដើម។យ៉ាងណាក៏ដោយក្រុមអ្នកជំនាញអះអាងថាវិស័យកសិកម្មបានចូលរួមចំណែកច្រើនដល់សេដ្ឋកិច្ចនៅក្នុងឆ្នាំ2022ផងដែរប៉ុន្តែសម្រាប់ឆ្នាំ2023នេះវិញអ្នកជំនាញនៅតែបង្ហាញការព្រួយបារម្ភបារម្ភចំពោះបញ្ហាប្រឈមរបស់វិស័យកសិកម្មប្រសិនបើជាស្ថានភាពពិភពលោកនៅតែមានភាពមិនច្បាស់លាស់ដោយបច្ចុប្បន្ននេះ។ បាទក្រុមការងារខេមបូណូមិសនឹងលំអិតជូនលោកព័ត៌មានមួយនេះដូចតទៅបើតាមលោកច័ន្ទសុផលអ្នកជំនាញសេដ្ឋកិច្ចនិងកសិកម្មយល់ឃើញថាផលិតផលកសិកម្មបានកើនឡើងជាលំដាប់នៅក្នុងរយៈពេល5ឆ្នាំចុងក្រោយនេះដោយសារការវិនិយោគក្នុងការដាំដុះនៅលើផ្ទៃដីថ្មីថ្មីច្រើនឆ្នាំកន្លងមកយ៉ាងណាមិញនៅក្នុងឆ្នាំ2022ជារួមតំណផលកសិកម្មហាក់មានភាពល្អប្រសើរក៏ប៉ុន្តែដំឡៃកសិផលចម្បងចម្បងមួយចំនួនបានធ្លាក់ចុះ ជាពិសេសតម្លៃផលិតផលកៅស៊ូស្វាយចន្ទទីស្វាយកៅរូមៀតនិងម្រេចជាដើមដែលបានដាលមកពីដំណើរការក្រៅប្រទេសថយចុះបន្ទាប់ពីមានសង្គ្រាមនៅអឺរ៉ុបនិងការបិទគប់នៅប្រទេសចិនរីឯថ្លៃដើមផលិតកម្មដោយជីនិងប្រេងឥន្ធនៈក៏បានកើនឡើងផងដែរទោះជាបែបនេះក្តីអ្នកជំនាញរូបនេះបានអះអាងថា វិស័យកសិកម្មនៅតែបានចូលរួមចំណែកច្បាស់ដល់សេដ្ឋកិច្ចជនបទនៅក្នុងឆ្នាំ2022ដោយសារទិន្នផលមានកម្រិតល្អនិងកសិផលមួយចំនួនទទួលបានបានតាមលំដាប់ល្អជាពិសេសដំណាំមីពោតសណ្តែកនិងផ្លែឈើមួយចំនួនទៀតយ៉ាងណាក៏ដោយចော့អ្នកជំនាញរូបនេះនៅតែបន្តរៀបការប្រួយបារម្ភចំពោះបញ្ហាប្រឈមរបស់វិស័យកសិកម្មសម្រាប់ឆ្នាំ2023ដោយលោកបានអះអាងថាប្រសិនសង្គ្រាមនៅអ៊ុយក្រែននៅតែបន្ត អឺរ៉ុបនិងអាមេរិកនៅតែបន្តទៅលើការចំណាយនិងការវិនិយោគឲ្យប្រទេសជិននៅតែប្រឈមខ្លាំងដោយសារជំងឺកូវីដ19នោះលោកយល់ថាតម្លៃផលិតផលកសិកម្មជាលក្ខណៈឧស្សាហកម្មដូចជាកៅស៊ូនៅតែមិនទាន់អាចឡើងខ្ពស់វិញនោះទេហើយគងវាដំណើរការឬការកាត់បន្ថយចំណាយនៅលើពិភពលោកអាចនឹងជាការដាក់សម្ពាធដល់តម្លៃកសិផលនាំចេញមួយចំនួនរបស់កម្ពុជាមិនឲ្យឡើងវិញរួចផងដែរ មិនខកគ្នាពីលោកច័ន្ទសុផល់នោះទេប្រធានសមាគមស្វាយចន្ទទីកម្ពុជាលោកអ៊ុនស៊ីលុតបានបញ្ជាក់ថាវិស័យកសិកម្មនៅក្នុងឆ្នាំ2022បានជួបនូវបញ្ហាប្រឈមជាច្រើនជាពិសេសគឺវិស័យស្វាយចន្ទទីនេះតែម្ដងដែលបានបានមកពីការប្រែប្រួលអាកាសធាតុដែលនៅតែជាកត្តាប្រឈមសម្រាប់ខ្សែចង្វាក់ផលិតកម្មដំណាំស្វាយចន្ទទីដែលបានធ្វើឲ្យគុណភាពនិងតនផលគ្រាប់ស្វាយចន្ទទីធ្លាក់ចុះលើសពីនេះការកើនឡើងនៃថ្លៃជីធនាំកសិកម្មនិងដំណ ্লাই ប្រេងឥន្ធនៈកើនខ្ពស់ បានធ្វើឲ្យកសិករខាត់ដាំដូនយ៉ាងច្រើននៅក្នុងខសាជង្វាក់រតកម្មដំណាំស្វាយចន្ទីផងដែរបើតាមលោកអួនស៊ីលុតប៉តិមាននៃការនាំចេញគ្រាប់ស្វាយចន្ទីទៅកាន់ទីផ្សារអន្តរជាតិក្នុងឆ្នាំ2022សម្រេចបានត្រឹមតែ67ម៉ឺនតោនបានបន្តធ្លាក់ចុះជិត35%ឯណោះយ៉ាងណាមិញសម្រាប់ឆ្នាំ2023នេះប្រធានសមាគមស្វាយចន្ទីកម្ពុជានៅតែបន្តបញ្ញការប្រួយបារំចំពោះបញ្ហាប្រឈមក្នុងខសាជង្វាក់រតកម្មដំណាំស្វាយចន្ទី ជាពិសេសតកតងទៅនឹងដំណ ্লাই ដឹកជញ្ជូនការលាងថ្លៃនៃប្រេងឥន្ធនៈនិងបច្ចេកទេសរបស់កសិកករក្នុងការបាញ់ចែកគ្រាប់ស្វាយចន្ទីជាដើមដោយឡែកចំពោះវិស័យស្រូវអង្ករវិញអង្គញាច័ន្ទសុខខេងប្រធានសហព័ន្ធស្រូវអង្ករកម្ពុជាបានគូសបញ្ជាក់ថាស្ថានភាពវិស័យស្រូវអង្ករកម្ពុជាក្នុងឆ្នាំ2022នៅតែមានភាពល្អប្រសើរប៉ុទោះបីជានៅឆ្នាំ2022វិស័យនេះបានជួបប្រទះនឹងបញ្ហាប្រឈមជាច្រើនក៏ដោយ ជាក់ស្ដែងនៅក្នុងឆ្នាំ2022កម្ពុជាបាននាំចេញអង្ករជាង63ម៉ឺនតោនទៅកាន់ទីផ្សារអន្តរជាតិដែលកិត្តជាទឹកប្រាក់សរុបចំនួន414លានដុល្លារគណៈនៅឆ្នាំ2023នេះសហព័ន្ធស្រូវអង្ករកម្ពុជារំពឹងខ្ពស់ថាទីផ្សារនាំចេញអង្ករកម្ពុជានឹងកាន់តែប្រសើរឡើងថែមទៀតផងដែរយោងតាមរបាយការណ៍របស់ក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទបានបញ្ជាក់ថានៅរយៈពេល10ខែក្នុងឆ្នាំ2022 កែណនាំជិញផលិតផលកសិកម្មកម្ពុជាទៅកាន់ទីផ្សារអន្តរជាតិសម្រេចបានជាង4លានដុល្លារមានការកើនឡើងជាង10%បើធៀបនឹងរយៈពេលដូចគ្នាក្នុងឆ្នាំ2021ដែលកិត្តជាទឹកប្រាក់មានទំហំជាង2000លានដុល្លារ